សូមស្វាគមន៍លោកលោកស្រីមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Darby Network ចាក់ផ្សាយតាមវិទ្យុ Cross FM 99.5កម្មវិធីនេះនឹងជួយឲ្យព្រឹត្តរឿងមមនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់យេស៊ូគ្រី ព្រមទាំងយកស្រេចជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាកិត្តិបុរស័ក្តិផងដែរដូច្នេះសូមក្របអញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដោយតទៅ ព្រះគម្ពីរម៉ាថាយចំព ুক 18ខ1ដល់ខ35នៅពេលនេះយើងឈានចូលដល់ចំព ুক 18ដែលបាវចនាមានចំណងជើងថាក្មេងតូចម្នាក់ពាក្យព្រាបស្ដីពីជាងពងវិញច្បាប់វិន័យសម្រាប់អនុវត្តនៅក្នុងពួកជំនុំក្រមថ្មីស្ដីអំពីការអត់ទោសដោយគ្មានកំណត់សេចក្ដីដែលយើងឃើញមាននៅក្នុងប៉ុន្មានចំព ুক ចាប់ពីចំព ুক 18នេះតទៅគឺជាការបំភ្លឺអាចកំបាំងផ្សេងផ្សេងដែលមានចែងនៅក្នុងចំព ুক 13 នៅព្រះគម្ពីរម៉ាថាយជំពូក13នៅក្នុងអាចកម្បាំងទាំងនោះយើងឃើញព្រះអម្ចាស់យេស៊ូវទាមទារឲ្យមនុស្សគ្រប់គ្នាត្រូវតែកាត់ជាថ្មីដើម្បីអាចចូលទៅក្នុងរាជរបស់ទ្រង់បានពេលនេះយើងពិចារណាអំពីក្មេងតូចម្នាក់ព្រះគម្ពីរម៉ាថាយជំពូក18ខ1នៅវេលានោះឯងពួកសិស្សមកឯព្រះយេស៊ូវទូលសួរថាតើអ្នកណាធំជាងគេក្នុងនគរស្ថានសួគ៌ យើងសង្ឃឹមថាលោកអ្នកចាប់អារម្មណ៍នៅមហាចតាលូបលុនរបស់ពួកសិស្សរបស់ព្រះយេស៊ូវខ្លះនៅក្នុងខគម្ពីនេះនៅក្នុងចំណោមពួកសិស្សទាំងនោះមានតែ2អ្នកឬ3អ្នកទេដែលយល់ថាគេត្រូវតែធ្វើជាអ្នកដែលធំនៅក្នុងនគរស្ថានសួគ៌ឆ្លើយតបជាមួយនឹងគុណិតមិនគូកប3របស់ពួកសិស្សមួយចំនួនទាំងនោះព្រះអង្គបានបង្រៀនមេរៀនមួយដូចខាងក្រោមនេះព្រះគម្ពីម៉ាថាយចំព ুক 18ខ2 តែតรงហៅកូនក្មេងតូចមួយមកដាក់នៅកណ្ដាលពួកគេការដែលតรงធ្វើនេះគឺមានន័យថាក្មេងតូចតូចតែងតែទទួលស្គាល់ប្រអាចជាយេស៊ូវគ្រីស្ទដោយមិនមានចិត្តស្ទាក់ស្ទើរអ្វីតลอดតែសោះព្រះយេស៊ូវមានបន្ទូលនៅក្នុងព្រះគម្ពីរម៉ាកុសថាទុកឲ្យកូនក្មេងមកឯខ្ញុំចោះកុំខាត់វាឡើយព្រះគម្ពីរម៉ាកុសចំព ুক 10ខ14សព្ទថ្ងៃបัญហាដែលយើងជួបប្រទេសគឺមិនមែនពិបាកហៅក្មេង ឲ <Sess> ្យមកស្គាល់ព្រះយេស៊ូវទេប៉ុន្តែគឺមនុស្សចាស់ចាស់ដែលធ្វើជាឧបសគ្គរារាំងមិនអោយក្មេងចូលមកឯព្រះអង្គម្ចាស់បានរូបភាពដែលត្រង់យកមកបង្រៀននេះមើលទៅគួរឲ្យស្រឡាញ់មែនទេព្រះម្ចាស់នៃយើងហៅកូនក្មេងតូចមួយមកដាក់ចំកណ្ដាលពួកសិស្សត្រង់ព្រះគម្ពីរម៉ាថាយចំពុខ18ខ3រួចមានបន្ទូលថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើអ្នករាល់គ្នាមិនផ្លាស់គុណណិតហើយត្រឡប់ដូចជាកូនតូចនេះ នោះនឹងចូលទៅក្នុងนครស្ថានស៊ូបំបានឡើយមានមនុស្សច្រើនណាស់ដែលយល់ច្រឡំអត្តន័យនៅក្នុងខនេះនៅក្នុងខនេះព្រះអង្គម្ចាស់មានបន្ទូលអំពីការផ្លាស់ប្ដូរគំនិតពោលគឺព្រះអង្គមិនមែនមានបន្ទូលអំពីការចាប់កំណត់ម្ដងទៀតនោះទេអ្នកដែលយល់បាត់កំពីនេះខគឺយល់ថាបើมันមានអតច្ចរៈដោយកូនក្មេងទីយើងមិនអាចចូលទៅក្នុងนครស្ថានស៊ូបានឡើយព្រះអង្គម្ចាស់ត្រង់មិនមែនចង់មានបន្ទូលថាយើងទាំងអស់គ្នាត្រូវតែមាន អតចរិកម្មដោយកូនក្មេងវិញនោះទេប៉ុន្តែគឺព្រះអង្គម្ចាស់សង្កត់នៃធ្នុនថាយើងត្រូវមានជីវិតថ្មីព្រះអង្គម្ចាស់លើកយករឿងនេះមកបញ្ញុលកំពុងដែលពួកសិស្សថាតើអ្នកណាធំជាងគេនៅឯនគរស្ថានសួរព្រះអង្គធ្វើនេះគឺដើម្បីបង្រៀនពួកគេថាកុំគិតពីអ្នកណាដែលធំជាងនៅក្នុងនគរស្ថានសួរឡើយតែត្រូវគិតថាតើណាដែលអាចមានសត្វចូលទៅក្នុងរាជរបស់ព្រះបាន សេចក្តីបង្រៀននេះមានលក្ខណៈដូចជាព្រះគម្ពីរយ៉ូហានចំពោះ3ខ3ដែរព្រះយេស៊ូវមានបន្ទូលឆ្លើយថាប្រកាសមែនខ្ញុំប្រាប់អ្នកជាប្រកាសថាបើមិនបានកើតជាថ្មីនោះគ្មានអ្នកណាអាចនឹងឃើញនគរព្រះបានទេលោកអ្នកត្រូវតែកើតជាថ្មីប្រៀបឧបមាដូចជាកូនក្មេងតើកូនអ្នកអាចចូលទៅក្នុងនគរស្ថានសួគ៌បាននៅក្នុងការកើតជាថ្មីប្រលឹងវិញ្ញាណរបស់លោកអ្នកត្រូវចាប់ផ្ដើមមានការលូតលាស់ដូចជាកូនក្មេងម្នាក់ យ៉ាងដូច្នោះដែរនៅក្នុងពេលសបថ្ងៃនេះទោះបីជាអស់លោកអ្នកបងប្អូនឈ្មោះឬក៏មិនឈ្មោះក៏មានគ្រឹះបរិស័ទដែលມັນព្រមទទួលស្គាល់ខ្លួនថាខ្លួននឹងមានប្រឡឹងវិញ្ញាណគ្មိန်ខ្ចីនៅឡើយនោះទីពួកជំនុំភៀកច្រានតែងតែមានទំលាប់អញ្ជើញអ្នកដែលเติបនឹងឈ្មោះថ្មីឲ្យឡើងធ្វើទីបន្ទាល់នៅថ្ងៃថ្ងៃស្វាយបង្គំព្រះអ្នកឈ្មោះថ្មីនោះឡើងមកធ្វើទីបន្ទាល់ហាក់ដូចជាគាត់ស្គាល់ព្រះតាំងពីជាង200ឆ្នាំមកហើយអញ្ចឹង គាត់អួតខ្ទោដោយបគោលលាន់8ទឹសឃើញការធ្វើបន្ទាល់ខ្ទោខ្ទៀរយ៉ាងដូចនេះគណៈកម្មការរបស់ក្រមជំនុំក៏ហុចដៃទៅអ្នកជឿថ្មីនោះបបួលឲគាត់ធ្វើជាចាស់ទុំធ្វើជាអ្នកដឹកនាំនៅក្នុងក្រមជំនុំក្នុងផ្នែកណាមួយអ៊ីចឹងទៅទំលាប់ដល់មហាអក្រក់នេះมันខល់អំពីផ្នែកកំណត់ដែលពួកសិស្សរបស់ព្រះកំពុងតែដណ្ដើមគ្នាថាអ្នកណានឹងបានធ្វើជាធំនៅឯนครស្ថានស៊ូនោះទី សេចក្តីអំពីការរើសមនុស្សឲ្យធ្វើជាអ្នកទទួលខុសត្រូវនៅក្នុងក្រុមជំនុំលោកប៉ុលក៏បានប្រមានថាមនុស្សណាដែលเติบឡើងជាថ្មីនោះធ្វើបំបានទីក្រែងកាត់មានចិត្តធំហើយធ្លាក់ទៅក្នុងទោសរបស់អរិយវិញ្ញព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពោះ3ខ6យើងយល់ថាព្រះយេស៊ូវគ្រីស្ទក៏ចាំមានបន្ទូលទៅកាន់ពួកសិស្សរបស់ព្រះអង្គសបថ្ងៃនេះដោយដែលលោកប៉ុលគាត់បានមានប្រសាសមកកាន់យើងដែរអ៊ីចឹង ព្រះគម្ពីរម៉ាថាយជំពូក18ខ4ដូច្នេះអ្នកណាដែលបន្ទាបខ្លួនឲ្យបានដូចកូនតូចនេះអ្នកនោះឯងឈ្មោះថាធំជាងគេក្នុងនគរស្ថានសួគ៌ហើយអ្នកដែលធំបំផុតនៅក្នុងនគរស្ថានសួគ៌គឺជាអ្នកដែលមានលក្ខណៈដូចកូនក្មេងម្នាក់នេះដូចកូនក្មេងមានន័យថាបានកើតជាថ្មីរួចហើយលូតលាស់ចម្រើនឡើងខាងប្រលឹងវិញ្ញាណចាប់តាំងពីតូចឡើងទៅ ប្រកបពីមថាយចម្ពោះ18ខ5និងខ6អ្នកណាដែលទទួលកូនតូចណាមួយដោយកូននេះដោយនៅឈ្មោះខ្ញុំនោះក៏ឈ្មោះថាទទួលខ្ញុំដែរប៉ុន្តែបើអ្នកណាធ្វើឲ្យកូនតូចណាមួយនេះដែលជឿដល់ខ្ញុំរវៀតច្បាស់ជិញនោះស៊ូអើក៏យកថ្មតបាល់កិនយ៉ាងធំចងកអ្នកនោះឲ្យពលឡុងទៅក្នុងសមមត់ទីជ្រៅវិញធ្វើយ៉ាងនោះនឹងមានប្រយោជន៍ដល់អ្នកនោះជាជាង ពាក្យថារវិតចិត្តមានន័យថាធ្វើឲ្យនារីមាណិម្នាក់អស់ទឹកចិត្តរហូតទៅដល់អ្នកនោះធ្វើបាបទាស់នឹងព្រះថែមទៀតផងព្រះយេស៊ូវដាក់ទោសធ្ងន់ណាស់ដល់មនុស្សដែលធ្វើឲ្យក្មេងនារីមាណិរវិតចិត្តចំណុចនេះបញ្ជាក់ថាការផ្សាយដំណឹងល្អដល់កូនក្មេងគឺជាហេតុការណ៍ស្នូលបំផុតសម្រាប់អ្នកជឿគ្រប់គ្នាការនាំកូនក្មេងមកប្វាយព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទគឺជាអតិភិបធំបង្អស់នៅក្នុងក្រុមជំនុំចម្ពោះឲ្យកូនអ្នកបងប្អូនដែលកំពុងតែបម្រើព្រះ ដោយនាំកូនក្មេងឲ្យមកស្គាល់ព្រះនោះយើងក៏លើកទឹកចិត្តដល់អស់លោកអ្នកនៅក្នុងពេលនេះថាសូមលោកអ្នកបន្តធ្វើទៅទៀតបបិទលោកអ្នកកំពុងតែធ្វើត្រូវនឹងប្រតិយរបស់ព្រះហើយយើងក៏សុំនយាយអំពីរឿងគ្រូអធិបាយមួយរូបដែលអធិបាយឲ្យមនុស្សជឿដល់ព្រះយេស៊ូគ្រីស្ទលោកគ្រូនោះមាននាមថាថ្ងៃម៉ូឌីមកដល់ផ្ទះវិញគ្រួសាររបស់លោកគ្រូបានសួរថាយុបនេះមានមនុស្សប៉ុន្មានអ្នកបានជឿដល់ព្រះ គាត់ឆ្លើយថាពីអ្នកកន្លះគ្រួសារគាត់ឆ្លើយត្រឡប់មកវិញថាតើមានចាស់ពីអ្នកក្មេងម្នាក់ឬគាត់ឆ្លើយត្រឡប់ទៅវិញថាទេគឺក្មេងពីអ្នកមនុស្សចាស់ម្នាក់គាត់បន្តទៅទៀតថាចាស់រាប់ថាជាពគ្គណ្ដាលមនុស្សពីព្រោះនៅសាលតើពគ្គណ្ដាលអាយុទៀតប៉ុណ្ណោះគាត់ត្រូវស្លាប់ទៅហើយឯក្មេងទាំងពីរអ្នកនោះនៅមានជីវិតវែងទៅទៀតបានជាហៅថាជាមនុស្សពេញលក្ខណៈម្នាក់ គូនខ្មែងពិតជាកែប្រណេតរបស់ព្រះយេស៊ូវគ្រីស្ទមែនព្រះគម្ពីរម៉ាថាយចំពុក18ខ7និងខ8វេទនីដល់លូកាដល់ព្រោះអស់ទាំងហេតុដែលនាំឲ្យរវិចចិត្តបាត់សេចក្តីនោះត្រូវតែមានតែវេទនីដល់មនុស្សណាដែលបង្កើតហេតុឲ្យរវិចចិត្តនោះបើមិនជាដៃឬជើងអ្នកណែនាំឲ្យគេរវិចចិត្តនោះចូលកាត់ចោលទៅស៊ូឲ្យអ្នកចូលទៅក្នុងជីវិតកម្ពុដដៃជើងវិញជាជាងមានដៃជើងទាំងពីរ នឹងត្រូវបោះទៅក្នុងភ្លើងដែលឆេះនៅឱកាសជីនិចយើងយល់ថាអត់មានពាក្យសម្ដីណាដែលធ្ងន់ជាងព្រះបន្ទូលខាងលើនេះទេព្រះគម្ពីរម៉ាថាយចំពុខ18ខ9និងខ10ហើយបើភ្នែកណែននាំឲ្យគេរវិតចិត្តចូលខ្វេះវាចោលទៅស៊ូឲ្យអ្នកចូលទៅក្នុងជីវិតមានភ្នែកតែមួយវិញជាជាងមានភ្នែកទាំងពីរនឹងត្រូវបោះទៅក្នុងភ្លើងនរកចូលប្រយ័ត្នកុំឲ្យមើលងាយចំពោះកូនតូចណាមួយនោះឡើយ បបិទ្ធខ្ញុំប្រាប់អ្នករាល់គ្នាថាទេវតារបស់វាដែលនៅស្ថានសួគ៌តែងតែឃើញព្រះភ័ក្ត្រព្រះបូបីដាននៅក្នុងខ្ញុំជានិច្ចដែលត្រង់គង់នៅស្ថានសួគ៌ព្រះយេស៊ូវមានបន្ទូលថាចូលប្រយ័តកុំឲ្យយើងមើលងាយដល់កូនក្មេងតូចណាមួយអីសោះលោកបណ្ឌិតចនម៉ាគីបានជឿថាកូនក្មេងណាម្ដនះដែលបានស្លាប់នៅពេលដែលគាត់មិនទាន់ដឹងក្តីណឡើយវិញ្ញាណរបស់កូនក្មេងរូបនោះបានទៅនៅជាមួយនឹងព្រះអង្គជាមួយរំពេច ខ្មែងតូចគ្រប់រូបដែលស្លាប់ទៅនោះសុទ្ធតែបានទៅនៅស្ថានសួគ៌ទាំងអស់បើដូចនេះមែនលោកអ្នកបងប្អូនដែលមានកូនតូចណាមួយស្លាប់សូមអរលោកអ្នកទុកចិត្តចុះថាកូនរបស់លោកអ្នកនោះมันទៅទីណាផ្សេងទៀតក្រៅអំពីទៅនៅជាមួយនឹងព្រះនោះទីកូនខ្មែងទាំងនោះបានទៅដល់ស្ថានសួគ៌มันមែនដោយសារគាត់มันទាន់ដឹងថាគាត់មានบาปឬមួយថាកូនខ្មែងទាំងនោះស្ថិតនៅក្នុងក្រមគ្រួសាររបស់គ្រឹះបលស័ពនៅឡើយផង ត ôi ទៅវិញគឺកូនខ្មែងទាំងនោះបានឡើងទៅស្ថានសួគ៌ពីព្រោះព្រះយេស៊ូវសុគតជំនួសពួកគាត់ដែលមិនទាន់ទាំងដឹងក្តីទាំងអស់នោះរួចទៅហើយដូច្នេះហើយបានជាព្រះអម្ចាស់មានបន្ទូលត្រង់នេះថាកុំមើលងាយចំពោះកូនតូចណាមួយនោះឡើយបើក្ سل ាប់វិញ្ញាណរបស់ខ្មែងទាំងនោះបានឃើញព្រះភ័ក្ត្រព្រះវរបិតានៅក្នុងខ្ញុំជនិតម្ដងទៀតសូមបានបញ្ជាក់ថាទេវវិជានេះគឺជារបស់លោកច ான் ម៉ាគី លោកមានជំនឿបែបនេះដោយយកខកម្ពីជាច្រើនមកសំអាងបន្ថែមនៅខាងក្រោមស្ដេចដាវីតជឿពីដំណើរកូនក្មេងដែលត្រូវបានទៅស្ថានសួគ៌នេះជិះពិតប្រកາດនៅពេលដែលកូនលោកដែលមានជាមួយនឹងនាងបាស្បាធ្លាក់ខ្លួនឈឺប្របាទដាវីតមានការលម្បាក់ប្រតិយ្យាខ្លាំងដោយសារជំងឺកូនរបស់ទ្រុងសេចក្តីនេះគឺមានចែងនៅក្នុងព្រះគម្ពីរសាមយូអែលខ្សែទី2ចំពុះ12ខ15ដល់ខ23 កំពុងដែលក្មេងនោះមានជំងឺដាមស្ដេចដាវីតតอมអាហារប្រមទាំងព្រះកនសែងសោយសោកឯរលពេលយប់វិញព្រះបាទដាវីតបានយកដីដាក់នៅលើព្រះសេររសាររបស់ទ្រង់ប៉ុន្តែលូដដល់បុតតូចនោះស្លាប់ទៅព្រះបាទដាវីតបានងើបពីដីរួចហើយស្រង់ទឹកផ្លាស់ដូរព្រះភូសាជាងចូលទៅក្នុងដំណាក់ដើម្បីថ្វាយបង្គំព្រះពួកបម្រើរបស់ទ្រង់មានការងឿងឈ្ងល់យ៉ាងខ្លាំងណាស់បានជាស្ដេចដាវីតបញ្យលថា កាលបុតមានប្រជិជនឡើយឿងបានតមហើយយំដោយគិតថាប្រហែលជាប្រយេហូវាទ្រង់ប្រោះមេត្តាដល់យើងឲ្យបុតមានប្រជិជនតទៅទីដឹងតែឥឡូវនេះបុតសគត់តហើយដូចនេះតើយើងនៅតមអត់ធ្វើអ្វីទៀតតើយើងអាចនាំបុតឲ្យត្រឡប់មកវិញបានដែរឬយើងអាចទៅឯវាឯវាមិនដែលត្រឡប់មកឯយើងវិញឡើយ សាដាវីតមានទំនុកចតថាថ្ងៃណាមួយត្រង់នឹងបានទៅជួបនឹងបត្រារបស់ត្រង់ចាក់ជាមនខាននេះគឺជាសក្តិបិទ្ធដែលលោកចនម៉ាគីគាត់យល់ថាមានចៃនៅក្នុងព្រះកម្ពីព្រះម្ចាស់យេស៊ូគ្រីស្ទមានព្រះតីស្រឡាញ់កូនក្មេងជាពុនពេកសម្រាប់ថ្ងៃនេះយើងសង្កេតឃើញថាសង្គមមនុស្សរាប់កូនក្មេងមិនទាន់ដឹងក្តីថាដូចជាសាធិធនឡើយទី ថ <inaudible> ្ម <wai> ីថ្មីនេះយើងឃើញមានករណីដែលមនុស្សអគតិមួយចំនួនដែលបានយកកូនខ្មែងនៅតូចតូចមិនទាន់ដឹងក្តីមកចាប់រំលោភផ្សេងសន្តិវៈជាដើមពេលណាដែលយើងឃើញព័ត៌មានទាំងអស់នេះយើងពិតជាមានសក្តីតក់ស្លុតយ៉ាងខ្លាំងពីព្រោះតែមនុស្សមិនគួរណាយកខ្មែងមកធ្វើបាបបែបនេះសោះមានមនុស្សខ្លះមិនជឿថាមានឋានៈរុតិបើមិនជឿថាមានឋានៈរុមែនសុំមើលថាការដែលមនុស្សលោកយកកូនខ្មែងមកធ្វើបាប០ថ្ងៃនេះ ជាស្ថានរੂកក្នុងលោកីនេះសព្វសាទព្រះយេស៊ូវគ្រីស្ទបន្តុសមនុស្សណាដែលធ្វើឲ្យកូនក្មេងរវៀតចិត្តព្រមទាំងដាក់អ្នកនោះឲ្យទទួលខុសត្រូវដូចជាទទួលខុសត្រូវនឹងជីវិតរបស់ខ្លួនដែរនៅពេលនេះយើងពិចារណាអំពីពាក្យប្រៀបធៀបស្ដីអំពីជាមពងវិញឥឡូវនេះព្រះអង្គម្ចាស់យកសេចក្តីប្រៀបធៀបមកបង្រៀនដល់យើងទៀតហើយម្ដងនេះទ្រង់យកពាក្យប្រៀបធៀបស្ដីអំពីជាមពងវិញមកបង្រៀន ព្រះគម្ពីរម៉ាថាយជំពូក18ខ11ត្បិតកូនមនុស្សបានមកដាក់ដើម្បីនឹងជួយសង្គ្រោះអ្នកណាដែលបាត់បង់សេចក្តីប្រៀបធៀបនេះគឺមានន័យខុសអំពីសេចក្តីប្រៀបធៀបដែលបណ្ឌិតលូកាក៏កត់ត្រាទុកនៅក្នុងជំពូក15ខកលលឹះនៅក្នុងពាក្យប្រៀបធៀបនេះគឺពាក្យជួយសង្គ្រោះរីឯពាក្យកលលឹះនៃពាក្យប្រៀបធៀបនៅក្នុងព្រះគម្ពីរលូកាជំពូក15វិញគឺពាក្យរកឃើញព្រះគម្ពីរម៉ាថាយជំពូក18ខ12និងខ13 បើមនុស្សណាមានជា100ហើយមានមួយវងវិញបាត់តើអ្នករាល់គ្នាគិតដូចម្ដេចតើมันຕົកជាម99នៅលើភ្នំនឹងទៅរកជា1ដែលវងវិញបាត់នោះតើឫអីខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើរកឃើញនោះមានសក្តីអំណរចំពោះជាមនោះជាជាងជាម99ដែលมันបានវងវិញទៅទៀតនៅក្នុងការបញ្ចប់សក្តីដែលមានសម្ដែងនៅក្នុងពាក្យប្រៀបប្រដូចខាងលើនេះប្រអង្នៅតែ កិត្តអំពីពួកកូនតូចតូចណឡាញ់ព្រះគម្ពីរម៉ាថាយចំព ুক 18ខ14ដូចនេះព្រះបូវបៃដានេះអ្នករកគ្នាដែរគង់នៅស្ថានសួរត្រង់ក៏មិនសាប់ព្រះហឫទ័យឲ្យកូនតូចណាមួយនេះត្រូវវិនិច្ឆ័យដូច្នោះដែរយើងក៏ចង់បញ្ជាក់អំពីចំហរបស់បណ្ឌិតម៉ាគីស្ដីអំពីរឿងកូនក្មេងស្លាប់ហើយបានឡើងទៅស្ថានសួរនេះជាបន្តទៅទៀតបណ្ឌិតច ான் ម៉ាគីជឿថាព្រះអម្ចាស់យេស៊ូវគ្រីស្ទទទួលខុសត្រូវលើក្មេងនោះរហូតទៅដល់ពេលដែលក្មេងទាំងនោះមានអាយុ ចេះទទួលខុសត្រូវខ្លួនឯងចាប់ពីពេលនោះតទៅជាភារៈរបស់ឪពុកម្ដាយក្នុងការនាំកូនទាំងនោះឲ្យជឿដល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទនៅពេលនេះយើងពិចារណាអំពីច្បាប់វិន័យសម្រាប់អនុវត្តនៅក្នុងក្រុមជំនុំព្រះគម្ពីរម៉ាថាយជំពូក18ខ15បើបងឬប្អូនធ្វើបាបនឹងអ្នកនោះឲ្យទៅបន្ទោសគាត់ក្នុងកาลដែលមានតែអ្នកហើយនិងគាត់បើគាត់ស្ដាប់អ្នកនោះអ្នកនឹងបានបងប្អូននោះមកវិញ បានណាម៉ະម្នាក់ធ្វើបាបទាស់នឹងលោកអ្នកលោកអ្នកមានភិរិយទៅជួបជាមួយនឹងបុគ្គលនោះខនេះគឺសំដែងអំពីអ្នកជឿម្នាក់ដែលប្រព្រឹត្តអំពើបាបដោយខនេះបញ្ជាក់ថាអ្នកដែលរងរបួសត្រូវទទួលខុសត្រូវទៅឯម្នាក់ដែលធ្វើឲ្យខ្លួនរងរបួសនោះមិនមែនអ្នកដែលធ្វើឲ្យគេរងរបួសត្រូវមកឯអ្នករងរបួសនោះទេព្រះគម្ពីរម៉ាថាយជំពូក18ខ16និងខ17តែបើគាត់មិនព្រមស្ដាប់ទេ នោះត្រូវយកមនុស្សម្នេញឬ២នាក់ទៅជាមួយដើម្បីនឹងបញ្ជាក់គ្រប់ទាំងពាកដោយសារស្មារតី២ឬ៣នាក់បើគាត់មិនព្រមស្ដាប់អ្នកទាំងនោះទីនោះត្រូវតែប្រាប់ដល់ពួកជំនុំឲ្យបើមិនព្រមស្ដាប់ពួកជំនុំទៀតនោះត្រូវតែរាប់គាត់ទុកជាអ្នកក្រៅសាសន៍ឬជាអ្នកយកពុនវិញនៅក្នុងលោកនេះមនុស្សច្រើនណាស់ដែលកាលណាមានរឿងជាមួយអ្នកណាម្នាក់ហើយ ចរើនតែយកមកប្រមូលផ្ដុំលក្ខកបទុកនៅក្នុងចិត្តដោយអត់ឲ្យអ្នកណាម្នាក់ដឹងទេព្រះយេស៊ូវគ្រីស្ទមិនបានបង្ហាត់បង្រៀនយើងឲ្យធ្វើរបៀបនេះទេបើពួកអ្នកជឿមានរឿងជាមួយគ្នាពួកអ្នកជឿត្រូវតែយករឿងនោះមកដោះស្រ័យជាមួយគ្នានៅក្នុងបារញ្ញាកាសមិត្តភាពសន្តិភាពនិងស្ងប់ស្ងាត់ចិត្តទីបំផុតបើម្នាក់ដោះស្រ័យមិនចិញ្ញសូមយកពី2-3អ្នកទៅដោះស្រ័យតតល់ជាមួយនឹងម្នាក់ទៀតចុះ បាលយក៣អ្នកទៅហើយដោះស្រាយជាមួយម្នាក់នោះមិនចេញតទៅទៀតសុំយករឿងនោះទៅជម្រាបដល់ក្រុមជំនុំទៅឯពួកជំនុំវិញគឺជាមัทសូបាយដោះស្រាយចុងក្រោយបងអស់សម្រាប់ទំនាស់រវាងអ្នកជឿហើយនិងអ្នកជឿប្រាំងម្ចាស់យេស៊ូវបង្រៀនយើងអំពីដំណើនេះនៅក្នុងព្រះគម្ពីរម៉ាថាយចំពុខ18ខ18ខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើអ្នករាល់គ្នាចងទុកអ្វីអ្វីនៅផែនដី នោះនឹងត្រូវចងទុកនៅស្ថានសួរដែរហើយបើស្រាយអ្វីអ្វីនៅផែនដីនោះក៏នឹងត្រូវស្រាយនៅស្ថានសួរដែរយើងបានសិក្សាអំពីគោលការណ៍នេះម្ដងនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក16ខ19ហើយគោលការណ៍នោះបាននិយាយថាបើយើងចងអអ្វីទុកនៅផែនដីនោះយើងចងនៅស្ថានសួរដែរហើយបើស្រាយអអ្វីនៅផែនដីនោះក៏ស្រាយនៅស្ថានសួរដែរព្រះគម្ពីរម៉ាថាយជំពូក18ខ19និងខ20 មួយទៀតខ្ញុំប្រាប់ថាបើសិនជាមានពីអ្នកក្នុងពួកអ្នករွာគ្នាប្រមព្រៀងគ្នានៅផែនដីពីដំណាអ្វីដែលគេចង់សុំក៏ដោយនោះនឹងបានសម្្រាច់ដល់គេអំពីប្រពរបិតាខ្ញុំដែលគង់នៅស្ថានសួគ៌ត្បិតកន្លែងណាដែលមានពីឬបីអ្នកប្រជុំជាមួយគ្នាដោយនៅឈ្មោះខ្ញុំនោះខ្ញុំក៏នៅក្នុងដាចំណោមអ្នកទាំងនោះដែរក្នុងក្លៀតតែថាបើសិនជាមានពីអ្នក ក្នុងពួកអ្នករាល់គ្នាព្រមព្រៀងគ្នានៅផែនដីពីដំណាអវ័យដែលគេចង់សូមក៏ដហើយនោះនឹងបានសម្រេចដល់គេត្រង់នេះតើប្រអងម្ចាស់ទ្រងមានន័យថាឲ្យតយើងពី3អ្នកយល់ស្របគ្នាទោះរឿងអវ័យមួយក៏ប្រអងយល់ស្របជាមួយនឹងយើងដែរឬមួយក៏យ៉ាងម៉េចមិនមែនអញ្ចឹងទេសូមអស់លោកអ្នកសង្កេតមើលកັນព្រះកម្ពីនៅក្នុងខនេះថាមាន2ឬ3អ្នកប្រជុំជាមួយគ្នាដោយនៅឈ្មោះខ្ញុំការទូលសូមនេននេះដែរយល់ស្រប ពី2ឬក3ឆ្នាំឡើងទៅត្រូវតែទូលសូមក្នុងប្រនាមព្រះយេស៊ូវគ្រីស្ទមានន័យថាគឺជាសំណូមដែលព្រះគ្រីស្ទក៏ចង់សម្រាប់រឿងនោះដែរការនេះគឺមានន័យថាសូមតាមបំណងប្រ հ ាទទៃរបស់ព្រះពេលនេះយើងពិចារណាអំពីក្រមថ្មីស្ដីអំពីការអត់ទោសដោយគ្មានកំណត់ព្រះគម្ពីរម៉ាថាយចំពុ18ខ21គណៈនោះពេត្រុសក៏មកឯទ្រងទូលថាប្រងម្ចាស់អើយបើបងឬប្អូនធ្វើបាបនឹងខ្ញុំនោះត្រូវឲ្យខ្ញុំអត់ទោស ឲ្យគេដល់ប្រមាណដងតើដល់7ដងឬអីលោកបេត្រុសគាត់យល់ថាបើលោកអត់ទោះឲ្យគេ2ឬ3ដងហើយនោះលោកមានការអัศจរសាយដល់គេហួសហេតុពេកណាស់តើហើយប៉ុន្តែលោកបេត្រុសចង់ធ្វើឲ្យលឺបន្តិចតទៅទៀតថាបើអត់ទោះឲ្យគេម្ដង2ដងມັນគ្រប់គ្រាន់គាត់ថាឲ្យ7ដងទៅចុះប៉ុន្តែពេលក្រោយមកទៀតតើបលោកបេត្រុសយល់ថាសេចក្ដីអัศจរសាយដល់ធំធេងរបស់លោកនោះ มันអាចប្រៀបធៀបជាមួយនឹងក្រមថ្មីនៃការអត់ទោសដោយគ្មានកំណត់ដែលព្រះយេស៊ូវបានបង្រៀននោះទីព្រះគម្ពីរម៉ាថាយចំពូក18ខ22ព្រះយេស៊ូវទ្រង់មានបន្ទូលតបថាខ្ញុំមិនថាឲ្យអ្នកអត់ទោសត្រឹមតែ7ដងទេគឺដល់7 70ដងទៅទៀតនៅគ្រប់ចំណុចខាងលើយើងក៏ចង់បញ្ជាក់ម្ដងទៀតអំពីចំហររបស់លោកច ான் ម៉ាគី លោកច ான் ម៉ាគីគាត់យល់ថាគោលការណ៍របស់ព្រះនេះគឺត្រូវអត់ទោសដល់អ្នកដែលធ្វើខុសនឹងដល់ទៅចំនួន490ដងលោកជឿថាព្រះម្ចាស់យេស៊ូគ្រីបង្រៀនត្រឹមតែ490ដងតែប៉ុណ្ណោះបើលើសពីចំនួននេះការអត់ទោសរបស់ភិក្ខុទាំងពីរគឺអត់មានតម្លៃអ្វីទៀតទេព្រះគម្ពីរម៉ាថាយជំពូក18ខ23ដល់ខ26ដូចណេះនគរស្ថានសួគ៌ត្រូវប្រៀបដូចជាស្ដេចមួយអង្គ ដែលចង់គិតបញ្ជីនឹងពួកបាវព្រៀវកាលត្រង់ចាប់តាំងគិតនោះគេនាំកូនបំណលម្នាក់មកដែលជំពាក់ប្រាក់2កោតតែដោយព្រោះអ្នកនោះគ្មានអ្វីនឹងសងបានជាចវាយបង្គំឲ្យលក់ខ្លួនវាព្រមទាំងប្រពន្ធកូននិងរបស់ទាំងអស់ដើម្បីនឹងសងបំណលនោះហេតុដូច្នេះបាវនោះបានទម្លាក់ខ្លួនក្រាបចុះថ្វាយបង្គំទូលថាបបិទ្ធព្រះករុណាសូមទ្រង់មេត្តាបងអង្គ ឲ្យទូលបង្គំសិនទូលបង្គំនឹងសងថ្លៃត្រង់គ្រប់ចំនួនយើងយល់ថាបារម្ភម្នាក់នេះមកសម្នាក់ដែលគាត់ចម្ពាក់នោះសងកាត់ខែនៅក្នុងព្រះគម្ពីរម៉ាថាយចំពោះ18ខ27ឯចវាយរបស់បាលនោះមានព្រតិយ៍ក្តួលអណិតក៏លែងវាឲ្យទៅព្រមទាំងលែងទៀបំណុលផងប្រ ང་ ម្ចាស់យេស៊ូវប្រោសសេចក្តីពីពរណីដល់ចំណែកនេះដើម្បីបញ្ជាក់ចំណុចដែលត្រង់មានបន្ទូល លុយដែលម្នាក់ជំពះដល់ជាវៃនោះមានរហូតដល់ទៅ12លានដុល្លារឯណោះចំនួនលុយនេះគឺមានច្រើនពេកណាស់សម្រាប់ឲ្យអ្នកម្នាក់លែងរាប់ថាជាបំណុលតទៅទៀតនោះព្រះគម្ពីរម៉ាថាយជំពូក12ខ28តែកាលបើនោះបានចេញទៅហើយក៏ជួបប្រទះនឹងគូកនម្នាក់ដែលជំពះខ្លួន20រៀលនោះវាចាប់ច្របាច់កអ្នកនោះដោយពាក្យថាចូលសងប្រាក់ដែលជំពះអញនោះមក 20រៀលចំនួន20រៀលសម្រាប់នេះស្មើប្រមាណនឹង17ដុល្លារសារ៉ាត់អាមេរិកសប្តាហ៍ថ្ងៃនេះបើយើងយកប្រាក់តម្លៃ20រៀលទៅព្រៀបជាមួយនឹងប្រាក់12លៀនដុល្លារនោះគឺវាខុសគ្នាឆ្ងាយមែនតើព្រះគម្ពីរម៉ាថាយជំពូក18ខ29ដល់ខ35អ្នកនោះក៏ទម្លាក់ខ្លួនក្រាបចុះនៅទាបជើងសូមអង្វរថាសូមមេត្តាបងអង្ងឲ្យខ្ញុំសិន ខ្ញុំនឹងសងជូនអ្នកតែវាមិនព្រមទេត្រឡប់ជាបានចាប់អ្នកនោះនាំទៅដាក់គុកវិញទាល់តែបានសងអំណុលរួចកាលពួកគូកនគេបានឃើញការនោះគេមានចិត្តឈឺឆ្អាលណាស់ក៏ណោមគ្នាទៅទูลដល់ចៅហ្វាយពិការទាំងប្រមាណដែលកាត់មកចៅហ្វាយក៏ឲ្យគេហៅបាវនោះមករួចមានបន្ទូលថាណែអាបម្រើអាក្រក់អញបានលែងទៀមំណុលឯងទាំងអស់ហើយតើពីព្រោះឯងបានអង្វរដល់អញ ដូចនេះតើមិនគូឲ្យឯងអាណិតមេតាដល់គូកនឯងដូចជាអញបានអាណិតមេតាដល់ឯងដែរទេឬអីចៅវៃក៏មានសេចក្តីក្រោធហើយបញ្ជូនវាទៅឯមេភូឃុំតាល់តែបានសងបំណុលនោះគ្រប់ចំនួនយ៉ាងនោះបើអ្នករាល់គ្នាមិនអត់ទោសការរំលងរបស់បងប្អូនដោយស្ម័គ្រវិចិត្តទេនោះប្របបបេតានៃខ្ញុំដែលគងនៅស្ថានសួរត្រង់កនិងប្រព្រឹត្តនឹងអ្នករាល់គ្នាដូចណោះដែរ ពាក្យប្រៀបប្រដូចដែលសម្ដែងអំពីជីវាយហើយនឹងបើបម្រើម្នាក់នេះគឺពន្យល់អំពីគោលការណ៍នៃការអត់ទោសដល់អ្នកនតីគោលការណ៍នេះគឺជាគោលការណ៍ថ្មីក៏ប៉ុន្តែมันមានលក្ខណៈដូចជាគោលការណ៍នៃការអត់ទោសដែលបានចាយង្លៅនៅក្នុងព្រះគម្ពីរ एपिस ូចម្ពោះ4ខ32នោះទីដែលបានចាយញថាចូលមាន70បរិសុទ្ធនឹងគ្នាទៅមុខព្រមទាំងមានចិត្តទុនសន្តោស ហើយអត់ទូសគ្នាដូចជាព្រះទ្រងបានអត់ទូសឲ្យអ្នករលគ្នាដោយព្រះគ្រីដែរយើងត្រូវអត់ទូសឲ្យគ្នាទៅវិញទៅមកដូចជាព្រះគ្រីបានអត់ទូសដល់យើងយ៉ាងដូចណោះដែរបើប្រសិនណាជាយើងអត់ទូសដល់អ្នកដទៃដូចដែលព្រះជាម្ចាស់អត់ទូសអំពីបាបរបស់យើងមែននោះយើងហ៊ានធានាថានៅក្នុងពេលនេះគ្មានអ្នកណាម្នាក់ដែលយើងបានអត់ទូសឲ្យគេនោះទេ ប៉ đare, <Sellt>. ុន yeah, <t703> ្តែទោះបីជាយ៉ាងនោះក៏ដោយក្នុងនាមយើងជាកូនរបស់ព្រះដែលបានទទួលការអត់ទោសមកអំពីព្រះជាម្ចាស់រੂចហើយយើងត្រូវតែអត់ទោសដល់អ្នកដទៃគោលការណ៍នេះគឺជាគោលការណ៍ចាំបាច់សម្រាប់ជីវិតគ្រីស្ទបរិស័ទរស់រ ূপ ដើម្បីยกមនុវត្តជាប្រចាំថ្ងៃដោយតាមបាន។ពេលនេះយើងសូមឆ្លេះការសិក្សាការព្រះគម្ពីរម៉ាថាយត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសាយជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មដំដល់អស់លោកអ្នកបងប្អូន គ្រុបគ្រុបគ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះពុទ្ធពីដែលសហការជាមួយ True Dubai Bible Network ចាប់ផ្សាយតាមរយៈវិទ្យុ Crusa FM 99.5ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនឹងម៉ោងដដ ael បើសិនជាព្រឹត្តចង់បានមេរៀនថ្ងៃនេះ ជាសម្លេងឬអត្តប័ត្រមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ089 995540និង069 995540លោកអ្នកក៏អាចទាញយកតាមក ਿਹ ៈទំព័រឬ Mobile App Familyfm.org សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីសង្ឃឹមថាមេរៀននេះបានផ្ដល់នៅចំណេះដឹងក៏ដូចជាលើកទឹកចិត្តដល់ប្រិយមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអវ័យដែលប្រិយមិត្តបានរៀនអំពីមេរៀននេះក៏ដូចជាแชร์និងថេកដល់មិត្តភក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិយមិត្តនឹងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីនៅមេរៀនបន្តបន្ត Tiếp ទៀតផងដែរ សូមអរគុណសូមព្រះប្រទីនពោ